កាន់តែក្តៅកកុះហើយប្រិយមិត្តបងប្អូនអោកគ្នានៅយប់មិញនេះប្រទេសអ៊ីរ៉ង់បានបាញ់មីស៊ីល180គ្រាប់មកលើអ៊ីស្រាអែលខណៈដែលលោក Netanyahu ដែលជានាយករដ្ឋមន្ត្រីរបស់អ៊ីស្រាអែលក៏បានគំរាមអំពីការសងសឹកវិញផងដែរអ៊ីរ៉ង់កាលពីរាត្រីថ្ងៃទី1ខែតុលាម្សិលមិញនេះបានបាញ់មីស៊ីលស្រោចចូលមកកាន់ទឹកដីអ៊ីស្រាអែលជាមួយនឹងការប្រកាសថាការវាយប្រហារនេះគឺជាការសងសឹកទៅឲ្យវិញ្ញាណក្ខន្ធរបស់មេដឹកនាំក្រុមហាម៉ាស់មេដឹកនាំក្រុមហេស៊ូបឡានិងមេបញ្ជាការអ៊ីរ៉ង់ដែលត្រូវបានអ៊ីស្រាអែលសម្លាប់នេះបើយោងទៅតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP បើយោងទៅតាមយោធាអ៊ីស្រាអែលប្រទេសអ៊ីរ៉ង់បានបាញ់មីស៊ីលប៉ាឡេស្ទីក180គ្រាប់ចូលមកក្នុងទឹកដីអ៊ីស្រាអែលហើយភាគច្រើននៃមីស៊ីលទាំងអស់នេះត្រូវបានស្ទាក់ចាប់បំផ្លាញដោយប្រព័ន្ធការពារដែនអាកាសខណៈដែលកងទ័ពជើងទឹកអាមេរិកនៅក្នុងតំបន់ក៏បានជួយបាញ់ស្ទាក់បំផ្លាញមីស៊ីលរាប់សិបគ្រាប់របស់អ៊ីរ៉ង់ផងដែរប៉ុន្តែមិនទាន់មានសេចក្តីរាយការណ៍អំពីការខូចខាតឬជនរងគ្រោះណាម្នាក់នៅឡើយទេចំណែកខាងគងកម្លាំងឆ្មាំបដិវត្តអ៊ីរ៉ង់វិញក៏បានអះអាងថា 90% នៃមីស៊ីលរបស់ខ្លួនបានវាយប្រហារចំគោលដៅហើយខ្លួនក៏បានបាញ់មីស៊ីលល្បឿនលឿនជាងសម្លេង Faltes ជាលើកដំបូងផងដែរនៅក្នុងការវាយប្រហារលើប្រទេសអ៊ីស្រាអែលដើម្បីជាការសងសឹកឲ្យវិញ្ញាណក្ខន្ធរបស់មេដឹកនាំក្រុមហាម៉ាស់លោកអ៊ីស្ម៉ាលហានីយេសមេដឹកនាំក្រុមហេស៊ូបឡាលោកហាសាន់ណាស្រឡានិងមេបញ្ជាការគងទ័ពអ៊ីរ៉ង់លោកនីលហ្វូលរ៉ូសែនដែលសុទ្ធតែត្រូវបានស្លាប់ដោយគងបអ៊ីស្រាអែលសម្លាប់គូបញ្ជាភ្នាក់ថានាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោក Benjamin Netanyahu បាននិយាយថាអ៊ីរ៉ង់កំពុងតែប្រព្រឹត្តកំហុសមួយដ៏ធំព្រោះថាលោកនឹងសងសឹកចំពោះអ្នកដែលហ៊ានវាយប្រហារលើអ៊ីស្រាអែលស្របពេលដែលសហរដ្ឋអាមេរិកក៏បានប្រកាសគាំទ្រអ៊ីស្រាអែលនិងព្រមានអ៊ីរ៉ង់អំពីផលវិបាកនៃសង្គ្រាមមួយនេះផងដែរជាណមិញប្រិយមិត្តបងប្អូននរគ្នាងាកមកកាន់ប្រធានាធិបតីសហរដ្ឋអាមេរិកលោកជូបៃដិនវិញបានលើកឡើងថាសហរដ្ឋអាមេរិកគាំទ្រអ៊ីស្រាអែលពេញទំហឹងក្រោយការវាយប្រហាររបស់ប្រទេសអ៊ីរ៉ង់លោកប្រធានាធិបតីជូបៃដិនបានចេញមុខបញ្ជាក់អំពីការគាំទ្រយ៉ាងពេញទំហឹងរបស់អាមេរិកចំពោះអ៊ីស្រាអែលបន្ទាប់ពីការវាយប្រហារដោយមីស៊ីលប៉ាឡេស្ទីករបស់អ៊ីរ៉ង់ដែលលោកចាត់ទុកថាជាបរាជ័យនិងគ្មានប្រសិទ្ធភាពនេះបើយោងទៅតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP បើតាមលោកជូបៃដិនលោកផ្ទាល់នឹងបើកកិច្ចពិភាក្សាជាមួយនាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោក Benjamin Netanyahu ថាតើត្រូវសងសឹកអ៊ីរ៉ង់វិញយ៉ាងដូចម្តេចថ្លែងទៅកាន់ក្រុមអ្នកសារព័ត៌មាននៅឯសេតាវីមានលោកបៃដិនបានគូបញ្ជាក់យ៉ាងដូចថាការវាយប្រហារនេះហាក់ដូចជាបរាជ័យនិងគ្មានប្រសិទ្ធភាពហើយនេះជាភស្តុតាងមួយបង្ហាញអំពីសមត្ថភាពយោធារបស់អ៊ីស្រាអែលនិងសហរដ្ឋអាមេរិកសហរដ្ឋអាមេរិកនឹងគាំទ្រអ៊ីស្រាអែលយ៉ាងពេញទំហឹងប៉ុន្តែនៅពេលដែលត្រូវបានសាកសួរថាតើអ្វីទៅដែលជាចម្លើយឆ្លើយតបទៅអ៊ីរ៉ង់វិញលោក Biden បានឆ្លើយថាអ្វីៗកំពុងតែស្ថិតនៅក្រោមកិច្ចពិភាក្សានៅឡើយហើយថាលោកនឹងជជែកគ្នាដោយផ្ទាល់ជាមួយលោក Netanyahu គូបញ្ជាក់ផ្នែកថាបើតាមយោធារបស់ប្រទេសអ៊ីស្រាអែលអ៊ីរ៉ង់បានបាញ់មីស៊ីលប៉ាឡេស្ទីកប្រមាណ180គ្រាប់ចូលមកកាន់ទឹកដីអ៊ីស្រាអែលហើយភាគច្រើននៃមីស៊ីលទាំងអស់នេះត្រូវបានស្ទាក់បំផ្លាញដោយប្រព័ន្ធការពារដែនអាកាសខណៈដែលគងទ័ពជើងទឹកអាមេរិកនៅក្នុងតំបន់នោះក៏បានជួយបាញ់ស្ទាក់បំផ្លាញមីស៊ីលរាប់សិបគ្រាប់ផងដែរប៉ុន្តែមិនទាន់មានសេចក្តីរាយការណ៍អំពីការខូចខាតមកលើទឹកដីអ៊ីស្រាអែលនៅឡើយទេបាតុបីជាទទួលរងការវាយប្រហារដោយមីស៊ីលប៉ាឡេស្ទីកជាង180គ្រាប់ពីស្នាក់ប្រទេសអ៊ីរ៉ង់ក៏ពិតមែនយ៉ាងណាមិញអ៊ីស្រាអែលក៏បានចាប់ផ្ដើមការលុកលុយជើងគោកចូលទៅក្នុងប្រទេសលីបង់ផងដែរអ៊ីស្រាអែលបានចាប់ផ្ដើមប្រតិបត្តិការវាយឆ្មក់ជើងគោកចូលទៅក្នុងប្រទេសលីបង់ជាបណ្ដាបណ្ដាហើយនៅថ្ងៃអង្គារនេះនៅតាមតំបន់មួយចំនួនដែលនៅជាប់ព្រំដែនដើម្បីកំចាត់ក្រុមសកម្មប្រយុទ្ធហេស៊ូបឡានេះបើយោងទៅតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters
យោធាអ៊ីស្រាអែលបានប្រកាសនៅក្នុងសេចក្តីថ្លែងការណ៍ថាខ្លួនបានចាប់ផ្តើមការវិប្រហារជើងគោកកំណត់មូលដ្ឋាននិងគោលដៅជាក់លាក់ដោយផ្អែកលើការស៊ើបការណ៍សម្ងាត់ច្បាស់លាស់ប្រឆាំងទៅនឹងក្រុមហេសូបឡាក្នុងភូមិភាគខាងត្បូងលីបង់នៅជិតព្រំដែនដែលអ៊ីស្រាអែលចាត់ទុកថាវាជាអាចការបង្កវាអាចជាការបង្កការគំរាមកំហែងភ្លាមៗដល់សហគមន៍អ៊ីស្រាអែលនៅភាគខាងជើងប្រទេសយោធាអ៊ីស្រាអែលបានបន្ថែមថាគងកម្លាំងអាកាសនិងកំភ្លើងធំកំពុងតែគ្រប់គ្រងគងកម្លាំងជើងគោកផងដែរកាលពីថ្ងៃច័ន្ទរដ្ឋមន្ត្រីក្រសួងការបរទេសអ៊ីស្រាអែលលោកយើហ្គាឡែនបានប្រាប់ប្រធានក្រុមប្រឹក្សាមូលដ្ឋាននៅភាគខាងជើងអ៊ីស្រាអែលថាដំណាក់កាលបន្ទាប់នៃសង្គ្រាមនៅតាមបណ្ដោយព្រំដែនភាគខាងត្បូងនៃប្រទេសលីបង់នឹងចាប់ផ្ដើមក្នុងពេលឆាប់ៗនេះហើយនឹងគ្រប់គ្រងដល់គោលបំណងនៃការនាំយកជនជាតិអ៊ីស្រាអែលដែលបានភៀសខ្លួនគេចពីគ្រាប់រ៉ុកកែតរបស់ក្រុមហេសប៊ូឡាក្នុងអំឡុងពេលជិត1ឆ្នាំនៃការផ្ទុះសង្គ្រាមនៅតាមព្រំដែនការលុកលុយតាមជើងគោកបានឆ្លុះបញ្ចាំងថាជម្លោះមានសភាពតានតឹងកាន់តែខ្លាំងឡើងនៅតំបន់មជ្ឈមបូព៌ារវាងអ៊ីស្រាអែលនិងក្រុមសកម្មប្រយុទ្ធហេសប៊ូឡាដែលគ្រប់គ្រងដោយអ៊ីរ៉ង់ដែលដាំហេតុបង្កឡើងដោយការវិឈ្មោះដ៏សាហាវរបស់ក្រុមហាម៉ាស់ប៉ាឡេស្ទីនចូលទៅកាន់ប្រទេសអ៊ីស្រាអែលកាលពីជិត1ឆ្នាំមុនហានិភ័យនៃការកើនឡើងនៃភាពតានតឹងនេះទៀតសោតអាចទាញឲ្យអាមេរិកនិងអ៊ីរ៉ង់ជាប់ពាក់ព័ន្ធដោយផ្ទាល់ដែលអាចបណ្តាលឲ្យផ្ទុះសង្គ្រាមកាន់តែធំបើជួងទៅតាមរដ្ឋាភិបាលលីបង់ការវិប្រហារតាមអាកាសដ៏ខ្លាំងក្លាកាលពីពេលថ្មីៗកន្លងទៅរបស់អ៊ីស្រាអែលបានសម្លាប់មានជាការក្រុមហេសូបឡាចំនួន7នាក់និងសម្លាប់ជនស៊ីវិលអស់ប្រហែល 1,000 នាក់ព្រមទាំងបង្ខំឲ្យពលរដ្ឋប្រមាណជាង 1 លាននាក់ត្រូវភៀសខ្លួនចេញពីផ្ទះសម្បែងរបស់ពួកគេប្រិយមិត្តបងប្អូនអ្នកនាងស្ថានភាពកាន់តែតឹងតែងខ្លាំងស្របពេលដែលអ៊ីរ៉ង់បានបាញ់មីស៊ីលចូលទៅកាន់ទឹកដីនៃប្រទេសអ៊ីស្រាអែលហើយលោក Benjamin Netanyahu បានប្រកាសអំពីសង្គ្រាមដែលនឹងឆាប់ឆេះហើយលោកគំរាមសងសឹកសម្រាប់ប្រទេសអ៊ីរ៉ង់ដែលបានធ្វើការវាយប្រហារដោយមីស៊ីលប៉ាឡេស្ទីនជាពិសេសជាមួយនឹងមីស៊ីលល្បឿនលឿនជាងសម្លេងមកកាន់ទឹកដីរបស់ខ្លួនស្របពេលដែលអ៊ីស្រាអែលគឺជាប្រទេសតូចប៉ុន្មានក៏ប៉ុន្តែមានចិត្តធំដែលនៅជុំវិញប្រទេសរបស់ខ្លួនខណៈអ៊ីស្រាអែលដែលមានបងធំសហរដ្ឋអាមេរិកជាក្នុងបងឯងនោះបានបង្កជម្លោះជាមួយប្រទេសនៅជុំវិញតំបន់មជ្ឈមបូព៌ាហើយចំណោមស្ថានភាពកាន់តែតានតាំងខ្លាំងអំពីការប្រឈមមុខដាក់គ្នានៃគងកម្លាំងនៃបណ្ដាប្រទេសដែលកំពុងតែមានចំនួនជាមួយនឹងអ៊ីស្រាអែលសហរដ្ឋអាមេរិកបានបញ្ជូននៅគងទ័ពក៏ដូចជានាវាចម្បាំងរបស់ខ្លួនទៅកាន់តំបន់មជ្ឈមបូព៌ាដើម្បីជាការជួយគ្រប់គ្រងទៅដល់គងកម្លាំងអ៊ីស្រាអែលប្រសិនបើមានការវាយប្រហារទ្រង់ទ្រាយធំពីសំណាក់ប្រទេសអ៊ីរ៉ង់ចំណោមសង្គ្រាមរបស់គងកម្លាំងអ៊ីស្រាអែលរយៈពេល1ឆ្នាំមកនេះបានបំផ្លាញស្ទើរតែទាំងស្រុងសម្រាប់ក្រុមហាម៉ាស់នៅក្នុងតំបន់ហ្គាហ្សាប៉ាឡេស្ទីនដែលបានសម្លាប់មនុស្សប្រមាណជាង 40,000 នាក់នៅក្នុងយុទ្ធនាការបោសសម្អាតក្រុមហាម៉ាស់នៅក្នុងតំបន់ប៉ាឡេស្ទីនហើយអ៊ីស្រាអែលបានបង្វែរគោលដៅរបស់ខ្លួនមកវិប្រហារសម្ព័ន្ធមិត្តរបស់ក្រុមហាម៉ាស់នោះគឺក្រុមហេសប៊ូឡានៅក្នុងប្រទេសលីបង់ដែលយុទ្ធនាការនេះបានចាប់ផ្ដើមដោយការវិប្រហារតាមផ្លូវអាកាសដោយគងកម្លាំងអ៊ីស្រាអែលបានវិប្រហារទៅលើគោលដៅជាពិសេសមេដឹកនាំក្រុមហេសប៊ូឡាដែលជាក្បាលម៉ាស៊ីននៃការផ្ដើមគំនិតវិប្រហារមកលើប្រទេសអ៊ីស្រាអែលមុនហើយចំណាំវិញបន្ទាប់ពីប្រទេសអ៊ីរ៉ង់បានបាញ់មីស៊ីលប៉ាឡេស្ទីនរហូតដល់ទៅជាង180គ្រាប់ចូលមកកាន់ទឹកដីអ៊ីស្រាអែលភាពតានតឹងនៅក្នុងតំបន់កាន់តែកើនឡើងយ៉ាងខ្លាំងហើយជឿជាក់ថានឹងមានការរីករាលដាលជាមួយសម្ព័ន្ធមិត្តនិងការផ្ទុះចំនួននៅទូទាំងតំបន់មជ្ឈមបូព៌ាកាន់តែខ្លាំងឡើងហ